ជីវិតជីវិតល្វីជួចត់ណាស់នារីណាខ្លះដូចរូបខ្ញុំស្នេហ៍ទី1ប៉ះលើព្រានារីស្នេហ៍ទី2ប៉ះលើប្រុសចិត្តសានអប្រៃស្នេហ៍ទី3ប៉ះលើប្រុសបោកយកទៅលក់អាក្រក់ខ្ញុំសោកណាស់តាទីបំផុតជីវិតខ្លាយជាបីសាច់រាត្រីជាមិនរួចពុទ្ធោមានអ្វីរំដោះជីវិតបាប